កីឡាករឌីវលីដូចមានមហិច្ឆតាចង់បង្កើតកន្លែងហាត់ប្រាណអន្តរជាតិនៅកម្ពុជាស្ដេចប្រដាល់មីយ៉ាន់ម៉ាឌីវលីដូចបានបង្ហាញពីមហិច្ឆតានិងគ្រប់គ្រងទៅដល់ការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាខណៈពេលទទួលបានការអនុញ្ញាតឲ្យចូលជួបសម្ដែងសម្ណាលនិងសម្ដែងការគួសមមុនការប្រកួតមកដល់ជាមួយនឹងសម្ដេចធិបតីហ៊ុនម៉ាណែតនៅវិមានសន្តិភាពកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2023កន្លងទៅចំពោះការបង្ហាញនៅមហិច្ឆតានិងការគ្រប់គ្រងរបស់ស្ដេចប្រដាល់ឌីវលីដូចបានឲ្យដឹងនៅលើគណនី Facebook Page ផ្លូវការរបស់លោកយ៉ាងដូចនេះថាក្នុងដំណើរទស្សនកិច្ចលើកចុងក្រោយរបស់ខ្ញុំនៅកម្ពុជាខ្ញុំពិតជាមានកិត្តិយសជាពន់ពេកដែលត្រូវបានសម្ដេចធិបតីហ៊ុនម៉ាណែតអញ្ជើញឲ្យចូលរួមជួបសម្ដែងសម្ណាននៅវិមានសន្តិភាពក្នុងកិច្ចប្រជុំនេះខ្ញុំបានបញ្យល់ពីមហិច្ឆតារបស់ខ្ញុំក្នុងការបើកកន្លែងហាត់ប្រាណនៅប្រទេសកម្ពុជាដែលស្រដៀងគ្នាទៅនឹងប្រទេសថៃបានធ្វើឲ្យប្រទេសនេះក្លាយជាគោលដៅទេសចរឈានមុខគេកីឡាករឌីវលីដូចបានបន្តទៀតថាដោនឡូតថ្នោត App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបបានបន្តទៀតថាគោលដៅរបស់ខ្ញុំគឺត្រូវនាំភ្ញៀវទេសចរជាច្រើនចូលក្នុងប្រទេសកម្ពុជាហើយបើកកន្លែងហាត់ប្រាណកូនខ្មែរ LED White Mixed Martial Art និង Brazilian Jiu Jitsu ខ្ញុំនឹងនាំការងារនិងអតិថិជនកាន់តែច្រើនមកវិនិយោគក្នុងស្រុកនិងលើកកម្ពស់វិស័យក្បាច់គុនខ្មែរបន្ថែមពីនេះកីឡាករឌីវលីដូចក៏បានបញ្ជាក់បន្ថែមថាសម្ដេចធិបតីហ៊ុនម៉ាណែតក៏បានសម្ដែងការគាំទ្រយ៉ាងពេញទំហឹងចំពោះការបង្កើតកន្លែងហាត់ប្រាណអន្តរជាតិនៅកម្ពុជាខ្ញុំសូមអរគុណសម្ដេចធិបតីដែលបានផ្ដល់កម្លាំងចិត្តនិងការគាំទ្រដល់ខ្ញុំដើម្បីបន្តគោលដៅនៃវិស័យនេះផងដែរ